បាទជំរាបសួរចង់អឺប្រាប់ដល់បងប្អូនមួយ ចាស់ចាស់ពីដើមថាអឺ admin ណាជាក្មេងស្ទាវជាអឺលក្ខណៈក្មេងស្ទាវដែលអឺមានគ្រួសារហើយថ្មីថ្មីយើងនិយាយលក្ខណៈថាស្ទាវស្ទាវអញ្ចឹងហើយយើងដាំអ្វីវាមិនដោះវាមិនកើតវាមិនអីទេរឿងឲ្យតែស្ទាវបានតែចាស់ពីដើមនេះក៏ដាំទៅវាដោះមានផ្លែមានផលអីអញ្ចឹងណាអឺហើយ អឺដីមិនមិនមិនជាដីភ្នំដីអីទេបាទប្រហែលដីស្រែដែលលក្ខណៈដី admin នេះហៅដីភ្នំឯងដីបឹងឯងវាហៅថាដីភ្នំដីបឹងយើងដាំអ្វីក៏វាមិនផលដូចឲ្យផលដូចអឺនៅដីភ្នំដីកដេងគេហៅថាដីក្រហមដីក្រហមអញ្ចឹងហើយវាយើងដាំអត់ដោះអញ្ចឹងណាតែដល់ពេល admin ណាដីស្រែមែនតែបើយើងដាំទុរេនដាំមៀនដាំដូចជាខ្នោអីវាមិនកើតមិនថាវាមិនកើតវាកើតតែតែសំខាន់វាអត់ផ្លែញ៉ាចុងនិយាយចឹងវាអត់សូវមានផ្លែអញ្ចឹងណាដល់ពេលចុះបើយើងដាំខ្នោវាអត់សូវផ្លែហើយទុរេនវាអត់សូវកើតហើយបើយើងដាក់ដូចជាអានងតឡាចហើយត្រប់អីអញ្ចឹងវិញវាកើតដែរបើពុកម៉ែបងប្អូនឆ្ងល់ដីដីដូចគ្នាទៅមូលហេតុអីវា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 ដាំដោះទៅវាខុសគ្នាអញ្ចឹងណាចង់ចង់សួរអឺដល់អឺចាស់ចាស់ពីដើមគាត់និយាយថាក្មេងស្ទាវអឺអឺពេលដែលក្មេងស្ទាវនិយាយរួមឲ្យក្មេងគ្នាដាក់ដាំវាមិនកើតវាមិនមិនឲ្យផលអីចឹងណាចង់និយាយចឹងវាមិនសូវមានផលទេតែសម្រាប់ពុក admin ដាំខ្នោឥឡូវកម្ពស់ឥឡូវចុងចុងថ្នោតឲ្យមានផ្លែឥឡូវកាប់ចោលបាទពុកម៉ែបងប្អូនតែឥឡូវ admin ដាំម្ដងបាទខ្នោដាំកើតនេះនៅក្រោយនៅក្រោយខ្ញុំនេះបាទចាំមើលចាំមើលខ្ញុំថតនៅក្រោយខ្ញុំបាទនេះបាទពុកម៉ែបងប្អូននេះខ្នោមានខ្នោមានព្រីងហើយអឺ idol វអេអេនោះគាត់ថា admin អត់មានអ្នកមើលនឹងមានមានព្រីងមានព្រីងហូបអត់ឥឡូវនេះនេះនេះមើលមើលខ្ញុំមានតែព្រីងបាទពុកម៉ែបងប្អូននេះឥឡូវនេះខ្នោនេះខ្នោបានផ្លែហូបម្ដងបាទវាលក្ខណៈមិនធំទេខ្នោបានផ្លែហូបម្ដងវាផ្លែទូចទេបាទពុកម៉ែបងប្អូនឥឡូវអឺមកទស្សនាព្រីង idol នេះនេះព្រីងខ្ញុំមិនមែនព្រីងធម្មជាតិទេណាពុកម៉ែបងប្អូនអើព្រីងធម្មជាតិច្រឡំថាមិនមែនព្រីងធម្មជាតិព្រីងធម្មជាតិតែលក្ខណៈផ្លែធំធំហៅព្រីងម៉ាឡេនេះនេះនេះបាទតែវាមិនទាន់ទុំវាទុំមួយមួយអញ្ចឹងអត់មានអត់ហូបទេព្រោះហូបពីច្រើនក្តៀនហូបវាចង់តលេបតែគ្រាប់អញ្ចឹងហ្មងដូចសัตว์អញ្ចឹងអីមានអញ្ចឹងបាទនេះអានេះនេះខ្នោបាទអេចាស់ចាស់ពីដើមចេះនិយាយទៅកើតអីថាក្មេងស្ទាវដាំមិនកើតដាំមិនដោះអញ្ចឹងណាឥឡូវយើងដាំខ្នោក៏កើតអត់តែតរេនទេបើដាក់ដូងអីក៏កើតដែរមិននិយាយថាមិនកើតអត់មានថាមិនកើតទេឥឡូវមកទស្សនាតឡាចនេះតឡាចអានោងនេះនេះតឡាចហើយចង់មើលផ្លែនេះបាទមិនត្រូវមកផ្លែប៉ុណ្ណឹងទេនេះឥឡូវមកទស្សនានេះនេះនៅក្រោមទ្រើងបាទពុកម៉ែបងប្អូនមើលនេះអីស្អីផ្លែតឡាចមែនទេមិនអ៊ីតមិនយកមកដាក់ឯណានេះមើលតោងមិនមកដាក់ឯនេះឃើញអត់នេះតឡាចនេះជាការជាការឲ្យផ្លែមកដល់ណាដល់ណីផ្លែច្រើនបាទនិយាយនិយាយនិយាយផ្លែច្រើនបាទតឡាចបាទអរគុណច្រើនអេចាស់ចាស់ចាស់ពីដើមគាត់និយាយមិនខុសទេបាទក្មេងស្ទាវខ្ជិលគឺដាំមិនដោះទេតែបើក្មេងស្ទាវល្អឯងគឺធានាបាទ OK អរគុណច្រើនជម្រាបលា។